ក្នុងខួរក្បាលខ្ញុំពេលនេះ1000មុខឲ្យដែលឃ្លាននឹកម្ហូបខ្មែរនឹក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 ហើយថ្ងៃនេះដែរគឺខ្ញុំមកធ្វើនំគ្រក់ចាក់នំគ្រក់មើលបែបជីវិតភីងភីងតែម្នាក់ឯងចឹងណាគេទៅធ្វើការចោលអស់ហើយចឹងមានតែនៅផ្ទះម្នាក់ឯងដឹងធ្វើអីបើនៅតនេពេកដូចចង់ stress ហើយអញ្ចឹងក៏រនឹកធ្វើអីឲ្យឲ្យលក្ខណៈថាឲ្យមានសកម្មភាពខ្លះកុំឲ្យនៅតែផ្ទះពេកអត់ដឹងធ្វើអីបងប្អូនអើយអញ្ចឹងក៏ស្វះស្វែងសាកមកចាក់នំគ្រក់មើលហើយនេះក៏លើកទី1ដែរណាខ្ញុំចាក់នំគ្រក់ដោយសារតែយើងអឃ្លានដែរផងសំខាន់លោកបងប្អូននោះឥឡូវសេតខ្លាំងហ្មងសេតរួងអីគេអត់គឺឡើងគីឡូខ្លាំងណាហើយមើលការរបបនៃការញ៉ាំខ្ញុំរាល់ថ្ងៃហ្នឹងណាដូចរឿងហឹកហាក់ដល់ហើយមកអាមេរិកមកមួយឆ្នាំសាហាវដែរហ្នឹងណាupdate ខ្លួនឯងអភិវឌ្ឍនិងរីកចម្រើនជាខ្លាំង2គីឡូ57ឥឡូវដល់67 update ដល់10គីឡូក្នុងរយៈពេល1ឆ្នាំចាំបើនៅសល់បើនៅអាមេរិក2ឆ្នាំវាមិនឡើងមកឡើង20គីឡូឯងអើអត់ទេមិនអាចទទួលយកបានក្នុងខួរក្បាលចង់ fasting ប៉ុន្តែកាពះនឹងមាត់អត់សហការគ្នាទេនិយាយទៅរនឹកបងរនឹកថាញ៉ាំនេះញ៉ាំនោះដល់កថៃបើមិនធ្វើទៀតចេះតែសាបសល់យើងនៅផ្ទះតនេតនេអញ្ចឹងណាបងប្អូនដូចនេះចឹងមកចាក់នំគ្រក់ឯណាទាំងខ្លួនឯងដែលចាក់ហងនឹងឲ្យនៅខ្មែរមិនដែរនឹកនាតែឃ្លាននំគ្រក់អីហងតើមកដល់នេះធ្វើឯងឃ្លានឯណាខ្ញុំពេលខ្លះខ្ញុំអត់យល់ខ្លួនឯងហើយនៅនេះមានម៉ាស៊ីនកិនណាបងប្អូនមិនប្រើម្សៅអាម្សៅហ្នឹងឡើងគីឡូទៀតនិយាយទៅគឺថាឃ្លានតែរបស់ណាឡើងគីឡូបងប្អូនហើយតែអ្វីដែលសំខាន់យើងរៀនចាក់សិនទៅយើងរៀនលាយម្សៅអីចឹងណាតពេលលើក្រោយលើក្រោយទៀតយើងដឹងពីរបៀបនៃការចាក់នំគ្រក់នឹងដែរព្រោះនៅខ្មែរយើងមានម៉ាស៊ីនអីគេត្បាកិនកិនម្សៅចឹងណាលើកនេះវល់វល់ម្សៅអឺស្រាប់ចឹងចឹងដូចរៀងប្លែកដែរតែអ្វីដែលសំខាន់ធ្វើលើកទី1គឺមានអីឆ្ងាញ់បើគេដែរតាហើយហើយបងប្អូនហើយបាយនំគ្រក់គេឡើងខ្ជូតទូចឯណាបងប្អូនហើយនេះគឺចាចាក់លើកដំបូងរបស់ខ្ញុំគឺអែមហួសហ្មងដូចអ្នក professional ជាក់ស្ដែងបងប្អូនអើយចាក់ធំហួសមៀតចាក់ឡើងពេញពេញតទៅក្របទៅវាហៀវាអើយពិបាកមើលពិតជាអ្នកជំនាញពិតប្រកបមែននិយាយទៅចេញមកដឹកភ្លាវហ្មងចង់និយាយចឹងហើយអ្វីដែលសំខាន់អើយចេះទៅទៅសិនណាសំខាន់យើងញ៉ាំខ្លួនឯងឯងមិនយកទៅលក់អីតែគ្រាន់តែជាបទពិសោធន៍យើងមួយដែរតែពេលយើងចាក់លើក្រៅដល់ចាក់ស្អាតហើយតពេលបន្ទាប់ពីខុសអឺលើកដំបូងយើងទៅលើកទី2យើងចេះចាក់អាយដោយសារតែយើងដាក់ច្រើនពេលវាហៀវាហៀទៅឲ្យអឺបែងយើងវាវាទូចទៀតអញ្ចឹងទៅវាប៉ោងអត់ស្អាតទេបងប្អូនអើយអញ្ចឹងទៅក៏ update ចេះចាក់តិចតិចហើយទៅណែតទៅពេលយើងនៅនោះស្រួលស្រួលពេកចង់បានស្រាប់ចង់ញ៉ាំអីមានស្រាប់មានស្រាប់តទៅពេលមកនេះអត់មានអីក៏អត់មានអីក៏អត់មានចង់ញ៉ាំចូលធ្វើខ្លួនឯងអញ្ចឹងណាអញ្ចឹងមិនដឹងថាជីវិតវាភីងកម្រិតណាចង់ថាចង់និយាយចឹងបើចង់ញ៉ាំអីតធ្វើខ្លួនឯងបើមិនចឹងទេអត់បានញ៉ាំនឹងឯងហើយមើលនំគ្រក់ខ្ញុំមកឡើងហៀឃើញញ៉ាំមកពងនឹងធំហ្មងណាតចាក់លើកទី2អឺឃើញវាមូលស្អាតកន្លងអញ្ចឹងដោយសារតែយើងមានបទពិសោធន៍ខុសលើកទី1ហើយអញ្ចឹងយើងអាចខុសលើកទី2បានទៀតទេទៅចេះតែរនឹកឃ្លានហ្មងបងប្អូនហើយឃ្លានហើយរៀនធ្វើអញ្ចឹងណាចេះតែរៀនធ្វើទៅបើមិនធ្វើទេនៅផ្ទះអបសងបងប្អូនអើយហាក់ឡើងទៅណាទៅណីនៅអាមេរិកនេះតមានឡានជិះតចេះជិះឡានមិនដើរទៅណាទៅណីបានហើយបើមិនអញ្ចឹងទេទៅណាកាមាននៅក្នុងផ្ទះដូចខ្ញុំអញ្ចឹងអបសុកណាស់ពេលអញ្ចឹងទៅគីឡូវាឡើងដៃដែរក៏វាមករត់តែឯងរហូតអាងឯងញ៉ាំញ៉ាំឆ្ងាញ់ដេកស្រួលមានណាអត់ទៅណាចោលឯងសោះនៅតែក្បែរឯងរហូតតឡើង update ដល់ប្រហែល67គីឡូហើយពិបាកទទួលយកណាស់ឥឡូវសេតអីបងប្អូនលែងចេញមុខមហូបធ្វើមហូបទៀតទេធាត់ដល់ហើយឥឡូវគិតតែពីញ៉ាំរហូត។